បាទបាទហ្នឹងហើយជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យដំបរិយបាទនៅក្នុងថ្ងៃទី13ខែ11ឆ្នាំ2025ណាបាទតោះពុកម៉ែបងប្អូនបាទមុននឹងដល់ការលើដំបរិយថ្ងៃថ្មីមានក៏សូមនាំអារម្មណ៍ពុកម៉ែផងយើងបាទតើមើលក៏ដូចទៀមតនៅដំបរិយថ្ងៃចាស់សិនបាទចង់ដឹងថាលេខយើងចូលឬក៏អត់ទេណាបាទតោះនេះសិនតែលេខដំបរិយរបស់មានថ្ងៃទី12ម្សិលមិញពុកម៉ែបងអាចមើលនៅខាងលើនឹងបានបាទតើឥឡូវយើងទៀមតម៉ោង4អស់គ្នាបាទចាំបាទណាត់ដំបរិយថ្ងៃថ្មីបាទតោះពុកម៉ែបងអាចមើលនៅខាងលើនឹងបានបាទលេខដំបរិយមានម្សិលមិញបាទ ទាំង2លេខទាំង3លេខណាបាទតោះសមយើងឃើញថាដូចជាបានចូល3លេខមួយគ្រាប់ប្រហែលបងបាទ763បាទចេញ367បាទយើងលេងកូនយើងចូលណាប្រហែលបងបាទជាប់3លេខបានមួយគ្រាប់ម៉ោង4ហ្នឹងបាទយកបានចូលលេខតូចទេបាទតើយើងទៅមើលម៉ោង6បាទម៉ោង6យើងបាទម៉ោង6អាចមើលបានបាទមានលេខ03មក09បាទហើយលេងជាមួយនឹងខ្សែដូចជាមានចូលលេខប្រហែលបងបាទយើងចូលបានតែម៉ោង4ហ្នឹងទេបាទតោះ ឥឡូវយើងសុំបិទនៅបាទតម្រុយថ្ងៃចាស់បាទយើងដឹងណាបាទចូលឬមិនចូលបាទតោះសម្រាប់ពុកម៉ែបងប្អូនយើងដែលមើលវីដេអូរបស់មីនហើយកុំភ្លេចបាទធ្វើការឲ្យម្ដាយឲ្យបានច្រើនច្រើនផងពុកម៉ែបងប្អូនបាទតោះឥឡូវមានសុំការថ្ងៃចាស់បាទដាក់ថ្ងៃថ្មីជូនពុកម៉ែបងប្អូនយើងបាទថ្ងៃទី13តោះសម្រាប់លេខតូចថ្ងៃហ្នឹងបាទលេខតូចថ្ងៃហ្នឹងគឺមានស្រឡាញ់12បាទ12 69ចាំតិចពុកម៉ែបងប្អូន43 77បាទសម្រាប់លេខតូចយើងណាពុកម៉ែបងប្អូនអាចមើលបានបាទតោះហើយលេខធំយើងគឺមាន2គ្រាប់ពុកម៉ែបងប្អូនបាទលេខធំមាន2គ្រាប់គឺមាន369បាទហើយមិនសមយើងចូលលេខធំដែរពុកម៉ែបងប្អូនបាទនេះយើងមាន369និង128បាទសម្រាប់លេខធំយើងណាបាទតោះលេខធំហ្នឹងគឺយើងចាក់កូនបាទពីរលេខអង្គពុំយើងមិនបាច់កូនក៏បានដែរហើយគឺយើងអុកខ្ទង់គឺយើងអុកខ្ទង់ខ្សែក៏ដូចជាអុកខ្ទង់ហុកណាពុកម៉ែបងប្អូនបាទគឺយើងអុកខ្ទង់ខ្សែបាទ បាទអុកតុងខ្សែក៏ដូចជាអុកតុងហុកបាទតោះពុកម៉ែបងប្អូនយើងបាទចូលមើលវីដេអូរបស់មានហើយកុំភ្លេចជួយឲ្យម្ដាយបានច្រើនច្រើនផងណាពុកម៉ែបងប្អូនបាទតោះនេះឥឡូវមានដាក់តម្រុយទៅអស់ហើយពុកម៉ែបងប្អូនអាចមើលបានបាទស្រឡាញ់ចូលចិត្តអាចយកលេងបានណាបាទអត់ស្រឡាញ់ដល់ខំទេពុកម៉ែបងប្អូនបាទតោះអរគុណច្រើនជម្រាបលាបាទជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាទ។